you're beautiful បាទ you're beautiful បាទអូខេដូចរូបភាសាអង្គរចឹងឧទាហរណ៍មក you're beautiful we are attracted by your amazing beauty now our wonderful Angkor Wat បាទបាទជំរាបសួរនិងសួស្តីបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសារបស់យើងបាទហើយក៏សូមអរគុណច្រើនដែលបងប្អូនគាំទ្រសិក្សាភាសាអង់គ្លេសជាមួយនឹង Channel YouTube ក្លឹបភាសាក៏ដូចជាតាម Page របស់ក្លឹបភាសាផងដែរបាទអូខេអរគុណច្រើនទាំងអស់គ្នាបាទអូខេពីក្លឹបភាសាថ្ងៃនេះបាទយើងមកបន្តការសិក្សានៅក្នុងមេរៀន clear សំខាន់ក្នុងភាសាអង់គ្លេសដោយយើងដាក់គោលដៅសិក្សា1000 clear ដំបូងបំផុតដែលនៅប្រទេសដែលគេប្រើប្រាស់ភាសាអង់គ្លេសជាទូទៅគេនិយាយអញ្ចឹងនៅក្នុងគោលដៅនៃ clear សាមញ្ញ1000 clear តែយើងហៅភាសាអង់គ្លេសថា1000 most common English phrases ហ្នឹងយើងនឹងមកបន្តការសិក្សានៅក្នុងថ្ងៃនេះបន្តទៀតគឺចូលដល់មេរៀនទី7ហើយបងប្អូនដោយក្នុងមួយមេរៀនយើងសិក្សា20 clear រួមជាមួយឧទាហរណ៍ដែលបន្ថែមទៅលើ clear ទាំងអស់នោះដើម្បីឆ្លុះប្រចាំងអញ្ចឹងបងប្អូនរៀន clear ហើយអាចយកទៅប្រើប្រាស់បង្កើតប្រើប្រាស់ក្នុងជីវិតប្រចាំថ្ងៃបច្ចុប្បន្នហើយបង្កើតប្រយោគបន្ថែមជាមួយនឹង clear នឹងបានកាន់តែច្រើនកាន់តែល្អប្រសើរផងដែរបាទអូខេដើម្បីកុំឲ្យខាត់ពេលយូរយើងចូលទៅសិក្សាតែម្ដងបាទអូខេនេះជា clear មួយដែលគួរឲ្យចាប់អារម្មណ៍មិនទាន់ដល់ clear យើងត្រូវសិក្សាតែ clear មួយដែលគួរឲ្យចាប់អារម្មណ៍គឺ you're beautiful ឧទាហរណ៍ប្រសង់3ព្រះអង្គលោកមកឈរមើលប្រាសាទអង្គរវត្តថា you're beautiful អូអ្នកឯងស្អាតមែនប្រាសាទអង្គរវត្តហ្នឹងឯងពិតជាស្អាតមែនអញ្ចឹងទៅគាត់ជាឧទាហរណ៍អញ្ចឹងនេះគឺជាមេរៀនរបស់យើងបាទ episode គឺមេរៀនទី7វីដេអូទី7ហើយបាទអូខេអញ្ចឹងយើងចូលទៅបន្តការសិក្សា26ដងគឺ120 clear អញ្ចឹងថ្ងៃនេះយើងទៅបន្តពី clear ទី121ទៅបាទអូខេ clear ទី121គឺភាសាអង់គ្លេសថា that's right មានន័យថាត្រឹមត្រូវហើយ that's right បាទអូខេយើងនិយាយ that's right ត្រឹមត្រូវហើយឧទាហរណ៍ that's right it's what I meant បាទ that's right it's what I meant ត្រឹមត្រូវហើយនោះគឺជាអ្វីដែលខ្ញុំចង់មានន័យឬខ្ញុំចង់និយាយ meant អតីតកាលរបស់ mean មានន័យថានិយាយសំដៅលើឬក៏ថាមានន័យថាម៉េច that's right it's what I meant ត្រឹមត្រូវហើយនោះគឺជាអ្វីដែលខ្ញុំចង់និយាយឬក៏ជាអ្វីដែលខ្ញុំចង់មានន័យអញ្ចឹងអូខេ that's right clear បន្តទៅទៀត122គឺ that's too bad បាទ that's too bad យើងនិយាយ that's too bad យ៉ាប់ពេកហើយឬថាអាក្រក់ពេកហើយឧទាហរណ៍ it was not the result we expect we all failed that's too bad នេះមនុស្សនិយាយគ្នាពីរនាក់ហ្នឹង that's too bad បាទយ៉ាប់ពេកហើយអញ្ចឹងអាក្រក់ណាស់អូខេ it was not the result we expect we all failed អូខេអានេះថែមល្អថែម expected ខ្ញុំឧទាហរណ៍បានដាក់វាទៅជាអតីតកាលបាទអូខេនោះវាមិនមែនជាលទ្ធផលដែលយើងរំពឹងទុកទេ we all fail យើងធ្លាក់ទាំងអស់តែគ្នាសង្ឃឹមថារំពឹងថាប្រឡងជាប់ធ្លាក់ទាំងអស់គ្នាអញ្ចឹងម្នាក់ទៀតនៅក្នុងចំណោមអ្នកធ្លាក់និយាយ that's too bad និយាយថាយ៉ាប់ពេកហើយអញ្ចឹងអាក្រក់ពេកណាស់បាទអូខេ that's too bad បាទអូខេបន្តទៅទៀត223 that's too many បាទ that's too many ច្រើនពេកហើយច្រើនលើសលប់ពេកហើយរាប់ចំនួនបាន100 1000 10000នេះទៅបាទអូខេ that's too many បាទអូខេច្រើនពេកហើយឧទាហរណ៍ you give me everything all the time that's too many for us បាទ you give me everything all the time that's too many for us អ្នកឯងឲ្យយើងគ្រប់យ៉ាងគ្រប់តែពេលហ្នឹងបើន័យថាយើងខ្វះខាតអីទៅពឹងបានអ្នកឯងឲ្យយើងច្រើនពេកហើយគ្រប់ពេលវេលាហ្នឹង that's too many for us វាច្រើនពេកហើយសម្រាប់យើងទៅវាច្រើនពេកណាស់សម្រាប់យើងមិនដឹងរកអីមកអរគុណទេបាទ that's too many បាទច្រើនពេកបាទច្រើនពេកហើយច្រើនពេកណាស់បាទអូខេបន្តទៅទៀត that's too much ច្រើនពេកហើយដូចគ្នានេះដូចគ្នាក៏ប៉ុន្តែភាសាអង់គ្លេសគឺអាណារាប់បានគេថា too many ច្រើនពេកហើយដល់ពេល too much រាប់មិនបានដូចលុយឬក៏ថាដូចរបស់អីផ្សេងទៀតដែលយើងមិនអាចរាប់1 2 3បានអូខេឧទាហរណ៍មក you lend me again now that's too much I hope I will be able to pay you back soon បាទអូខេ you lend me again now
that's too much I hope I will be able to pay you back soon អ្នកឯងឲ្យខ្ញុំខ្ចីទៀតហើយ lend me again ខ្ចីប្រចាំឲ្យខ្ចីលុយទៅបាទ that's too much វាច្រើនពេកហើយខ្ចីលុយអ្នកឯងច្រើនហើយខ្ញុំសង្ឃឹមថាខ្ញុំនឹងអាចសងអ្នកឯងវិញឆាប់អូខេ that's too much ច្រើនពេកហើយបាទអូខេបន្តទៅទៀត125បាទ the book is under the table បាទ the book is under the table បាទសិភៅនៅក្រោមតុប្រាប់នរណាម្នាក់អញ្ចឹងទៅបាទអូខេឧទាហរណ៍ the book is under the table are you looking for it darling បាទអូខេកូនក្មេងតូចកូនរបស់គាត់ចិត្តដល់ម៉ោងទៅរៀនដើររកសភៅជានាំជុះសភៅទៅក្រោមតុគាត់ឃើញនិយាយទៅ the book is under the table are you looking for it darling សភៅនៅក្រោមតុកូនឯងកំពុងតែរកវាមែនទេកូនសម្លាញ់ darling ហ្នឹងមានតែមនុស្សជាទីស្រឡាញ់បើសិនបើនិយាយប្តីប្រពន្ធប្តីជាទីប្តីស្រឡាញ់ប្រពន្ធសម្លាញ់ទៅតែបើកូនជាទីស្រឡាញ់បាទអូខេ the book is under the table បាទសភៅនៅក្រោមតុបាទជា phrase មួយដែលយើងប្រើនិយាយដើម្បីជើងអល់បង្ហាញមិនចាំបាច់ទៅ the book ទេរបស់អីផ្សេង on the table under the table បន្ថែមបានទាំងអស់បាទសម្រាប់បង្ហាញអូខេបន្តទៅទៀតបាទ they'll be right back បាទ they'll be right back តែពួកគេនឹងត្រឡប់មកវិញបាទ they'll be right back បាទអូខេ please wait for them here they'll be right back សូមរងចាំពួកគេនៅទីនេះពួកគេនឹងត្រឡប់មកវិញបាទអូខេ please wait for them here they'll be right back បាទ they'll be right back ពួកគេនឹងត្រឡប់មកវិញបាទអូខេបន្តទៅទៀតបាទទី127 they're the same បាទ they're the same បាទវាដូចតែគ្នាហ្នឹង they're the same មើលរបស់2 3ដូចគ្នា can you show me what are they different I see they're the same can you show me what are they different I see they're the same អ្នកឯងអាចបង្ហាញខ្ញុំបានទេថាតើពួកវាឬថាពួកគេហ្នឹងខុសគ្នាយ៉ាងម៉េចបើនិយាយពីរឿងកូនភ្លោះពីរនាក់ហ្នឹងខុសគ្នាយ៉ាងម៉េច I see they're the same ខ្ញុំឃើញថាពួកគេហ្នឹងដូចតែគ្នាខ្ញុំឃើញថាវាដូចតែគ្នាកូនភ្លោះពីរនាក់ហ្នឹងវាខុសគ្នាយ៉ាងម៉េចអ្នកឯងបង្ហាញខ្ញុំបានទេខ្ញុំមើលទៅឃើញដូចតែគ្នាបាទ they're the same I see they're the same ខ្ញុំឃើញថាពួកគេដូចតែគ្នាឬថាខ្ញុំឃើញថាវាដូចតែគ្នាបាទអូខេ they're the same បាទបន្តទៅទៀត128 they're very busy បាទ they're very busy ពួកគេរវល់ណាស់ they're very busy ឧទាហរណ៍ please help yourself with food and drink they're too busy now sorry ឡើយនេះ very ដាក់នេះ too ដាក់ too គឺន័យកាន់តែខ្លាំងជាង very បងប្អូនtoo និង very មានន័យដូចតែគ្នាទេតែបងប្អូនដាក់ពាក្យ too នេះបានន័យថាន័យវាកាន់តែខ្លាំងជាង very ប៉ុណ្ណឹងបានន័យថាដកឃ្លាមបានទេគាត់ please help yourself with food and drink they're very busy now ឬថា too busy now សូមជួយខ្លួនអ្នកជាមួយនឹងអាហារនិងភេសជ្ជៈបានន័យថាអាហារនិងភេសជ្ជៈមាននៅកន្លែងហើយជួយទៅយកមកញ៉ាំខ្លួនឯងផង they're too busy now ឬថា they're very busy now ពួកគាត់ឥឡូវរវល់ណាស់ពួកគាត់ឥឡូវនេះរវល់ណាស់តែម្ចាស់កម្មវិធីពេលហ្នឹងរវល់ណាស់រវល់ពេកហើយដកឃ្លាមកយកអាហារឲ្យមិនបានអញ្ចឹងយកខ្លួនឯងផងបាទអូខេ they're very busy or they're too busy បាទអូខេបន្តទៅទៀត this doesn't work បាទ this doesn't work ថាវាមិនដំណើរការទេអាមួយនេះឬគម្រោងការនេះវាមិនដំណើរការទេបាទ this doesn't work ឧទាហរណ៍ do you have any different ideas this doesn't work at all បាទអ្នកឯងមានយោបល់អីផ្សេងពីហ្នឹងទេមានគំនិតអីផ្សេងពីហ្នឹងទេ this doesn't work at all គំនិតនេះឬថាអ្វីដែលយើងកំពុងធ្វើនេះវាអត់ដំណើរការតទៅសោះបាទ at all ហ្នឹងតទៅសោះ okay do you have any different ideas this doesn't work at all បាទ this doesn't work បាទវាមិនដំណើរការទេបាទអូខេយើងឃើញ doesn't work បាទតែអត់ដំណើរការទូរស័ព្ទបើកអត់ចេញបាទអូខេឬក៏ថារថយន្តទៅមុខអត់រួចដូចអត់ឆេះអញ្ចឹងទៅបាទអូខេ doesn't work មានន័យអញ្ចឹងបាទអូខេបន្តទៅទៀតបាទ this is very difficult បាទ this is very difficult បាទថាអានេះពិបាកអានេះវាលំបាកណាស់បាទ this is very difficult លំបាកណាស់ឧទាហរណ៍ this is very difficult let's try another one បាទ this is very difficult let's try another one អាមួយនេះពិបាកតោះសាកល្បងអាផ្សេងមួយមើលបើន័យថាឧទាហរណ៍ទៅប្រើរបស់នេះឬរបស់នោះរបស់អីទៅចុចកុំព្យូទ័រឬទូរស័ព្ទអីដូចអត់បាក់ប្រើអាហ្នឹង
tầm mưa à môi tiết xạ là bong à môi tiết nữa bạn. Let's try another one. Okay. This is very difficult bạn. Của bạn này. Bạn okay. Mình to từ tiết. This is very important bạn. This is very important. Anh đi việc sầm khăn nè. This is very important. À mùi này việc sầm khăn nào. Từ họ máu. You must take note everything you hear. This is very important bạn. You must take note everything you hear. This is very important. Này ai tới tại cọt chấm nam rồi có cọt tra túc ở vây cướp giang này ai bàn lư này ai lư màu kền dây ấy cọt tra năng túc cho mình sầm khăn bạn. This is very important. Này việc sầm khăn nè. Anh này việc sầm khăn nè. Từ đạp sự kha sala nào mũi cái ao dương xì là bài cá chẳng tới từ note cọt tra túc cướp đúng không bạn. This is very important. À mũi này đi thà rưỡi này việc sầm khăn nè bạn. Ok. Bạn từ tiết try it và là xạ mờ sần tới rồi là bà dân là hát lụa sần tới và thà cái ca rồi còn là bay xa đấy kiểu xạ là bong mờ sần tới xạ lên mờ sần tới chứ try it miền này tràn bà hát lụa và sân bà cày la rồi còn sẽ cảm phiệp ấy lấy xạ lấy thế mấy anh gì là xạ là bong rồi bạn. Okay, everything here is new for me. Try it, you will get happy experiences. Everything here is new for me. Try it, you will get happy experiences. Vậy cướp giang nơi tì này tham mày sầmรับខ្ញុំថ្មីទាំងអស់សម្រាប់ខ្ញុំ try it ម្នាក់ទៀតប្រាប់ថាសាកល្បងវាទៅ you will get happy experiences អ្នកឯងនៅទទួលបានបទពិសោធន៍សប្បាយរបស់ប្លែកថាមានអីជិះលេងឬក៏ថាមានកីឡាអីលេងឬក៏ថាមានម្ហូបអីភ្លក់អញ្ចឹងទៅគេឲ្យសាកល្បងវាទៅយើងនឹងបានបទពិសោធន៍ថ្មីបាទ okay try it បាទបន្តទៅទៀត very good thanks very good thanks ប្រែថាល្អណាស់អរគុណបាទ very good thanks បាទ okay do you enjoy the taste here បាទ do you enjoy the taste here អ្នកឯងពេញចិត្តឬក៏រីករាយនឹងរសជាតិនៅទីនេះទេបើន័យថារសជាតិអាហារនៅនឹងអ្នកឯងពេញចិត្តអត់ឆ្ងាញ់អត់ very good thanks for introducing it to me បាទ very good thanks for introducing it to me ខ្ញុំបន្ថែមអញ្ចឹងល្អណាស់អរគុណសម្រាប់ការណែនាំវាមកកាន់ខ្ញុំហើយថាបើអ្នកឯងអត់ណែនាំមកខ្ញុំប្រហែលអត់បានសាកល្បងទេបាទអូខេ very good thanks for introducing it to me បាទអូខេ very good thanks បាទអូខេបន្តទៅទី134 we like it very much បាទ we like it very much យើងចូលចិត្តវាខ្លាំងណាស់យើងចូលចិត្តខ្លាំងណាស់ឧទាហរណ៍ how do you think about the food here បាទ how do you think about the food here តើអ្នកឯងគិតយ៉ាងម៉េចពីម្ហូបអាហារនៅទីនេះគិតថាវាយ៉ាងម៉េចដែរពីម្ហូបអាហារទីនេះ it's nice we like it very much បាទឆ្ងាញ់ណា it's nice ឆ្ងាញ់បើរសជាតិអាហារឆ្ងាញ់ we like it very much យើងចូលចិត្តវាខ្លាំងណាស់បាទ we like it very much បាទអូខេបន្តទៅទៀត would you take a message please បាទ would you take a message please តើអ្នកនឹងទទួលសារទេបាទបើន័យថាយើងមកកក់កន្លែងមួយឬក៏ថាទិញអីមួយអញ្ចឹងឬក៏ប្រើប្រាស់សេវាកម្មអីមួយអញ្ចឹងអ្នកទទួលភ្ញៀវនឹងគាត់ប្រាប់ថាអ្នកឯងទទួលសារទេបើសិនបើទទួលសារយើងនឹងផ្ញើសារទៅឲ្យនៅពេលដែលកិច្ចការវាសម្រេចអូខេឧទាហរណ៍មក we'd like to send you a message when we're done would you like to take a message please បាទពាក្យជាសំណួរក៏តែតាមពិតដូចជាការស្នើសុំបាទយើងនឹងផ្ញើវាទៅឲ្យយើងនឹងផ្ញើសារទៅអ្នកនៅពេលដែលយើងធ្វើរួចតែយើងយូរទូរស័ព្ទខូចទៅធ្វើអីតែយើងផ្ញើសារទៅអ្នកនៅពេលយើងធ្វើរួច would you like to take would you take a message please តើអ្នកឯងនឹងទទួលសារទេបើចង់ឲ្យយើងផ្ញើសារទៅទេឬក៏ថាឲ្យយើងទៅប្រាប់អីចឹងទៅបាទអូខេ would you like to take a message please បាទអូខេតើអ្នកនឹងទទួលសារទេបាទឬក៏ចាស់អញ្ចឹងទៅតាមពាក្យគួរសមបាទ please នេះវាជាពាក្យគួរសមបាទអូខេបន្តទៀត yes really បាទ yes really ឬបាទចាស់ពិតជាបានឬថាពិតមែនហើយបាទអូខេឧទាហរណ៍ខ្ញុំភ្លេច highlight ទៅ yes really we are happy to wait for your message បាទឆ្លើយតបទៅនឹងសំណួរមុនបាទ yes really we are happy to wait for your message បាទឬក៏ចាស់ពិតជាបានឬថាពិតមែនហើយយើងរីករាយនឹងរងចាំទទួលសាររបស់អ្នកបាទ we are happy to wait for your message បាទអូខេ yes really បាទអូខេបន្តទៀត you're beautiful បាទ you're beautiful បាទអូខេដូចរូបភាសាអង្គរចឹងឧទាហរណ៍មក you're beautiful we are attracted by your amazing beauty now
our wonderful Angkor Wat បាទ Okay you're beautiful we are attracted by your amazing beauty now our wonderful Angkor Wat បាទអ្នកឯងស្អាតមែនសរសើរប្រាសាទអ្នកឯងពិតជាប្រាសាទស្អាតមែនស្រស់ស្រាយមែនបាទស្រស់ថ្លាមែន we are attracted by your amazing beauty យើងត្រូវបានតាក់ទាញដោយសម្រស់ដ៏អស្ចារ្យរបស់អ្នកហើយឥឡូវនេះ our wonderful Angkor Wat Angkor Wat ដ៏អស្ចារ្យរបស់យើងបាទ wonderful Angkor Wat Angkor Wat ដ៏អស្ចារ្យរបស់យើងបាទអូខេពិសេសជាងគេគឺនៅក្នុងកំឡុងពេលនេះព្រឹត្តិការណ៍ព្រះអាទិត្យរះចំកណ្ដាលកំពូលប្រាសាទ Angkor Wat ហ្នឹងគឺពិតជាតាក់ទាញមែនទែនអញ្ចឹងយើងមើលឃើញប្រាសាទកាន់តែស្រស់ស្អាតបាទឃើញ you are beautiful សរសើរនៅសម្បត្តិបេតិកភណ្ឌវប្បធម៌របស់យើងបាទអូខេបន្តទៅទៀតបាទ138 you are very nice បាទ you are very nice អ្នកចិត្តល្អមែនឬថាអ្នកពិតជាល្អមែនបាទ you are very nice we will remember your goodness to us forever បាទ you're very nice we will remember your goodness to us forever អ្នកឯងចិត្តល្អមែនអ្នកឯងពិតជាល្អមែនយើងនឹងចងចាំសេចក្តីល្អរបស់អ្នកឯងចំពោះយើងជារៀងរហូតបាទអូខេ goodness សេចក្តីល្អបាទអូខេ you're very nice បាទអូខេបន្តទៀត you're very smart you're very smart អ្នកឆ្លាតមែនសរសើរណាស់អ្នកឯងឆ្លាតមែនហ្មងបាទ you're very smart បាទឧទាហរណ៍ you're very smart you can solve that math quiz in just a few minutes បាទ you're very smart you can solve that math quiz in just a few minutes អ្នកឯងឆ្លាតមែនហ្មងអ្នកឯងអាចដោះស្រាយសំណួរគណិតវិទ្យានឹងឬថាលំហាត់គណិតវិទ្យានឹងត្រឹមតែ2-3នាទីគេខ្ញុំវិញគិតកន្លះម៉ោងទៅ1ម៉ោងអត់ទាន់ចេញផងអ្នកឯង2-3នាទីដោះស្រាយរួចបានអូខេ you're very smart បាទអូខេបន្តទៀតពាក្យចុងក្រោយគឺ your things are all here បាទ your things are all here អីវ៉ាន់របស់អ្នកនៅទីនេះទាំងអស់បាទឧទាហរណ៍មក you can check your luggage now your things are all here បាទឧទាហរណ៍យើងទៅពលានយន្តហោះដាក់អីវ៉ាន់ផ្សេងយើងទៅដល់កន្លែងជួយអីវ៉ាន់អ្នកឲ្យប្រាប់យើងយកអីវ៉ាន់ថាប៉និតមើលអីវ៉ាន់ទៅអីវ៉ាន់របស់អ្នកឯងនៅទាំងអស់បាទគេ you can check your luggage now your things are all here អ្នកអាចពិនិត្យមើលអីវ៉ាន់របស់អ្នកឯងបានព្រោះរបស់គ្រប់យ៉ាងរបស់អ្នកឯងគឺនៅទីនេះហើយ your things are all here របស់អ្នកគ្រប់យ៉ាងគឺនៅទីនេះបាទអូខេទាំងអស់នេះគឺជាមេរៀន clear បាទ20 clear រួមជាមួយ20ឧទាហរណ៍សម្រាប់មេរៀនទី7នៅក្នុងគោលដៅនៃការរៀន1000 clear ដែលសំខាន់ក្នុងភាសាអង់គ្លេសខ្ញុំសង្ឃឹមថាមេរៀននេះក៏ដូចជាមេរៀនមុនដែលក្លឹបភាសាយើងបានផលិតមកនឹងបានជាប្រយោជន៍ច្រើនបងប្អូនអ្នកសិក្សាទាំងអស់គ្នាហើយអរគុណដែលបងប្អូនគាំទ្រសិក្សាបាទជាពិសេសគឺអរគុណមែនទែនសម្រាប់ការសិក្សាមេរៀនមួយនេះតាំងពីដើមដល់ចប់ហើយក៏សូមខន្តីអធិស្ឋានរាល់កំហុសឆ្គងផងដែរបាទសូមគោរពលាបាទ